បាទសួស្តីបាទលោកយាយតាបងប្អូនពុកម៉ែមីមីទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនបាទសម្រាប់ឆ្នោតយួនថ្មីនិងឆ្នោតយួនចាស់សម្រាប់ថ្ងៃទី4ខែ11ឆ្នាំ2025បាទសម្រាប់ថ្ងៃនេះផងដែរបងប្អូនពុកម៉ែមីមីយើងក៏មាននៅតម្រុយលេខល្អៗសម្រាប់ធ្វើការចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់កំសាន្តបាទអញ្ចឹងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយបងប្អូនកុំភ្លេចជួយចុច like ចុច share ទាំងអស់គ្នាបាទចុច comment ហេងៗទាំងអស់គ្នាដើម្បីទទួលបាននូវលាភសំណាងទាំងអស់គ្នាតែម្ដងបាទអញ្ចឹងពុកម៉ែមីមីលោកយាយតាយើងចូលទៅកាន់តម្រុយយើងតែម្ដងបាទសម្រាប់ថ្ងៃទី4ខែ11ឆ្នាំ2025បាទសម្រាប់ឆ្នោតយួនថ្មីវេលាម៉ោង10កន្លះព្រឹកបាទលោកយាយតាបងប្អូនពុកម៉ែមីមីទាំងអស់គ្នាសូមលេងខ្ទង់10និងលេងខ្ទង់40បាទបាទចំពោះខ្ទង់10នេះសូមធ្វើការបូក16 17លេខ A B C D បាទហើយចំណែកខ្ទង់40គឺយើងយក45 46បាទបាទហើយសម្រាប់ម៉ោង10ម៉ោង1កន្លះឆ្នោតយន្តថ្មីបងប្អូនពុកម៉ែនេះយើងមាននៅលេខពិសេស VIP វីលេខតូច2គ្រាប់បូក2ប៉ុស្តិ៍ហើយសេវាត្រឹមតែ80000រៀលទេបងប្អូនដែលមានបំណងចង់បានលេខពិសេសយកទៅធ្វើការផ្សងសំណាងបងប្អូនអាចធ្វើការ chat ចូល page ទាំងអស់គ្នាដើម្បីយកលេខលេងទាំងអស់គ្នាអញ្ចឹងសម្រាប់អ្នកដែលចង់មកលេខសូមធ្វើការ chat ចូល page បាទសម្រាប់ម៉ោង4កន្លះក៏ដូចគ្នាគឺយើងមានលេខ VIP 2គ្រាប់បូក2ប៉ុស្តិ៍សេវា80000ដូចគ្នាបាទហើយសូមបញ្ជាក់បងប្អូនយកលេខទៅលេងត្រូវទៅជូនសេវាតាមក្រោយយកសេវាតាមក្រោយបាទអឺបាទពុកម៉ែមីមីនិយាយតាទាំងអស់គ្នាអាចលេខដោយទំនុកចិត្តបានបាទសម្រាប់ម៉ោង6កន្លះវិញបាទបាទចំពោះឆ្នោតយួនចាស់ម៉ោង6កន្លះបងប្អូនពុកម៉ែមីមីទាំងអស់គ្នាសូមលេងខ្ទង់20និងខ្ទង់30បាទបាទសម្រាប់ខ្ទង់20នេះសូមបងប្អូនធ្វើការបូក24 26លេខ A B C D រីឯខ្ទង់30វិញគឺយើងយក38 39បាទ38និង39អញ្ចឹងលោកយាយតាបងប្អូនខ្ញុំបាទក៏មានតែប៉ុណ្្នឹងទេក៏សូមអរគុណនិងជូនពរបងប្អូនសំណាងល្អនិងត្រូវឆ្នោតទាំងអស់គ្នាសូមគោរពលា។